េក្ខនារីទី8គឺលោកស្រីតិចសិមហៀងប្រធានក្រុមហ៊ុនសិប្បកម្មព្រៃកប្បាសចា។អឺសូមគោរពព្រះធារានុធិរៈទាំងអស់ហើយលោកអៃដាមលោកជំទាវហើយនិងសិក្ខាកម្មទាំងអស់ដែលបានចូលរួមនៅថ្ងៃនេះតាមពិតថ្ងៃនេះជាថ្ងៃដែលខ្ញុំមានកិត្តិយសដែលបានឡើងលើឆាកនេះខ្ញុំឈ្មោះតិចសិមហៀងគាត់បានណែនាំឲ្យហើយខ្ញុំនៅខាងក្រុមហ៊ុនកៃតំបាញ់ព្រៃកបាសថ្ងៃនេះនាងខ្ញុំមានប្រធានបទដែលនាងខ្ញុំចង់យកមកនិយាយគឺទំពាំងស្នងរិស្សីចាបើថាភាពជាអ្នកបន្តវេនហេតុអីបានខ្ញុំយកពាក្យទំពាំងស្នងរិស្សីខ្ញុំគិតថាបើសិនជាប្រទេសមួយសង្គមមួយដែលបើសិនជាគ្មានក្មេងគ្មានសិស្សនិស្សិតដែលគាត់អាចបន្តវេនទេគឺប្រទេសហ្នឹងសង្គមហ្នឹងគឺអត់អាចអភិវឌ្ឍបានទេអញ្ចឹងហើយថ្ងៃនេះខ្ញុំមកនេះគឺខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយរំភើបរីករាយដែលបានចែករំលែកដែលមានសិស្សនិស្សិតបានចូលរួមអញ្ចឹងតួនាទីអ្នកស្នងវេនគឺគាត់ត្រូវធ្វើអីខ្លះចាទី1គាត់ត្រូវតែដឹងខ្លួនឯងថាគាត់អនាគតគាត់ចង់បានអីចាអនាគតគាត់ចង់បានអីគាត់ចង់ធ្វើអីអញ្ចឹងឧបមាដូចសិស្សនិស្សិតរាល់ថ្ងៃខ្ញុំមើលទៅនៅក្នុងប្រទេសខ្មែរមានសិស្សនិស្សិតច្រើនណាស់រាប់ម៉ឺននាក់ដែលអត់ការងារធ្វើសួរថាហេតុអីបានគាត់អត់ការងារធ្វើមូលហេតុមកពីជួនកាលគាត់ទៅរៀនហ្នឹងយកជំនាញហ្នឹងគឺមិនមែនជាជំនាញតែគាត់ចង់ធ្វើទេចាឪពុកម្ដាយគាត់ឲ្យគាត់ធ្វើអញ្ចឹងទៅជួនកាលគាត់ថាគាត់រៀនអាហ្នឹងដោយសារឃើញនៅក្នុងសង្គមហ្នឹងមានការងារនឹងច្រើនធ្វើប៉ុន្តែជាក់ស្ដែងដូចខ្ញុំមើលឃើញនៅរាល់ថ្ងៃនេះខាងផ្នែកសើវិញគឺសបោអ្នកដែលចង់បានសើប៉ុន្តែអត់អ្នកធ្វើហើយមួយទៀតអ្នកខ្លះគាត់រៀនប៉ុន្តែគាត់អត់មានបានមានបទពិសោធន៍ទៅធ្វើការទេអញ្ចឹងបើសិនជាទំពាំងស្នងឫស្សីបានន័យថាបើសិនជាយើងជាមេយើងត្រូវមានគំរូយើងត្រូវដឹងថាយើងត្រូវធ្វើអីខ្លះទី1ត្រូវមានចំណេះមានជំនាញតើបយើងមានចំនួនចាអញ្ចឹងដូចក្មេងៗគាត់ចំនួនក្រោយបើសិនជាគាត់ចង់បន្តវេនគាត់ត្រូវតែដាក់គោលដៅខ្លួនគាត់ថាអនាគតបើសិនជាគាត់រៀនជាដុកទ័រគាត់ត្រូវតែរៀនដុកទ័រហ្នឹងទោះបីមានឧបសគ្គអីក៏ដោយគឺត្រូវដាក់គោលដៅថាខ្ញុំរៀនដុកទ័រអីតើបានហើយបើសិនមួយទៀតបើសិនជាឧបមាថាគាត់ចង់ធ្វើការនៅខាងមន្ត្រីរាជការគាត់ចង់ទៅខាងក្រសួងស្ថាប័នណាមួយគាត់ក៏ត្រូវថាត្រូវទៅធ្វើយ៉ាងម៉េចកន្លែងគោលដៅហ្នឹងគាត់ត្រូវទៅអញ្ចឹងអ្នកបន្តវេនហ្នឹងគឺត្រូវថាខ្លួនឯងដឹងខ្លួនឯងថាដំបូងគឺខ្ញុំជានរណាសិនបន្ទាប់មកទៀតគឺយើងត្រូវខំប្រឹងរៀនខំប្រឹងរកចំណេះដឹងរកជំនាញចាហើយពេលដែលគាត់មានចំណេះដឹងមានជំនាញគឺបានន័យថាគាត់អនុវត្តពេលដែលគាត់មានបញ្ហាអីមានឧបសគ្គអីគឺគាត់អាចទទួលដោះស្រាយបានដូចរាល់ថ្ងៃជាក់ស្ដែងខ្ញុំខាងកៃតំបាញ់ព្រៃកប្បាសបញ្ហាប្រឈមខ្លាំងជាងគេគឺស្ត្រីតំបាញ់អញ្ចឹងស្ត្រីតំបាញ់រាល់ថ្ងៃតាមពិតជាក់ស្ដែងគឺពួកគាត់មានជំនាញប៉ុន្តែពេលខ្លះគឺគាត់ជំនាញហ្នឹងគឺគាត់អាចបានពុកខឹសសង្កត់ធ្ងន់ទៅលើជំនាញរបស់គាត់ទេគឺបានថាធ្វើតាមពីមុនមកដូច្នេះពេលគាត់ធ្វើពេលខ្លះគាត់ធ្វើប្រហែសអញ្ចឹងការងារហ្នឹងគឺគាត់អាចបានកូពីអាចបានចម្លងឲ្យកូនចៅគាត់ក្រោយនឹងធ្វើទេអញ្ចឹងរាល់ថ្ងៃបានថាអ្នកតំបាញ់ពេលដែលគាត់មានកូនមានចៅពេលខ្លះកូនចៅគាត់ដឹងថាអូសោតហ្នឹងហូលហ្នឹងធ្វើមកពីស្អីចាអញ្ចឹងអត់ដឹងធ្វើមកពីអីទេអញ្ចឹងគាត់ត្រូវតែបន្តឲ្យអ្នកក្រោមគឺគាត់ត្រូវតែផ្ដល់ចំណេះដឹងដល់អ្នកក្រោមអ្នកក្រោយហើយអ្នកក្រោយគឺត្រូវបានថាក្រេបជញ្ជក់ចំណេះដឹងអ្នកមុនហ្នឹងឲ្យបានល្អអ្វីដែលអាក្រក់សុំកុំកូពីកុំចម្លងប៉ុន្តែអ្វីដែលល្អគឺយើងចម្លងមកបន្តមកទៀតគឺយើងអភិវឌ្ឍឲ្យវាកាន់តែប្រសើរឡើងអញ្ចឹងហើយដូចជាក់ស្ដែងនៅប្រទេសខ្មែរយើងបើសិនជាដូចបងអូនសិស្សនិស្សិតទាំងអស់គ្នាអត់បានគិតថាអូខ្លួនគាត់នឹងមានគំនិតថាអូអនាគតខ្ញុំចង់ក្លាយជាមហាសេដ្ឋីមួយអញ្ចឹងមហាសេដ្ឋីហ្នឹងប៉ុន្តែគាត់មានប៊ីសិនេសអីគេគាត់មានជំនាញអីគេដូចខ្ញុំផ្ទាល់ជាក់ស្ដែងខ្ញុំអត់បានរៀនបញ្ញាបត្រខ្ញុំអត់បានអីទេគឺខ្ញុំរៀនខ្មែរតថាទី7ហើយថ្ងៃនេះខ្ញុំមានកិត្តិយសដែរគ្រូសាស្ត្រខ្ញុំគាត់បានមកលើកទឹកចិត្ត
ប៉ុន្តែខ្ញុំមកតំណភាពខ្លួនឯងថាខ្ញុំជាស្រីអ្នកខ្ញុំអាចធ្វើបានពីដែលខ្ញុំមិនដែលស្គាល់ទីក្រុងរហូតដល់មកដល់ទីក្រុងហើយបានន័យថាពេលដែលម៉ាក់ប៉ាខ្ញុំជាស្ដែងម៉ាក់ប៉ាខ្ញុំគាត់មិនមានបានន័យថាបបពិសោធន៍ដូចខ្ញុំបានឡើងឆាកចឹងទេគឺខ្ញុំអាចធ្វើបាននៅថ្ងៃនេះគឺដោយសារការគិតរបស់ខ្ញុំក្តីសប្បិនរបស់ខ្ញុំចង់សងគុណប៉ាម៉ាក់ចាខ្ញុំសងគុណប៉ាម៉ាក់ដោយសារប៉ាម៉ាក់គាត់បានផ្ដល់កំណើតដល់ខ្ញុំត្រូវតែសងគុណគាត់អញ្ចឹងហើយខ្ញុំជាអ្នកបន្តវេនខ្ញុំត្រូវតែធ្វើយ៉ាងម៉េចឲ្យក្រុមគ្រួសារស្គមស្កើនជាពិសេសគឺត្រូវជួយសង្គមចាអរគុណបានន័យថាមួយជីវិតខ្ញុំគឺខ្ញុំសុខចិត្តធ្វើយ៉ាងណាខ្ញុំធ្វើម៉េចឲ្យខ្លួនខ្ញុំអាចជួយសង្គមបានច្រើនព្រោះអីដោយក្តីស្រឡាញ់ជាក់ស្ដែងសូមបីតប្អូនស្រីខ្ញុំទី2គាត់នៅអាមេរិកគាត់និយាយថាហេតុអីជាអីអត់ចង់ទៅអាមេរិកខ្ញុំថា no ខ្ញុំស្រឡាញ់ខ្មែរអញ្ចឹងបើសិនជាឯងនៅស្រឡាញ់ខ្មែរអញ្ចឹងតែជាឯងអាចធ្វើអីបានខ្ញុំថាខ្ញុំអាចធ្វើបានដោយសារការតាំងចិត្តអញ្ចឹងហើយពេលដែលរៀមច្បងដែលគាត់មានបបិសោតយើងត្រូវតែរៀនខ្ញុំត្រូវដើរតាមគាត់ពេលដែលខ្ញុំដើរតាមហើយខ្ញុំត្រូវគិតថាតើអ្វីដែលល្អខ្ញុំនឹងយកតាមអ្វីដែលមិនល្អខ្ញុំទុកចោលហើយមួយទៀតខ្ញុំតាំងចិត្តថាខ្ញុំនឹងធ្វើឲ្យបានហើយអ្នកបន្តទៅក្រោយខ្ញុំដូចជាកូនក្មួយឬមិត្តក្មេងៗចំនួនក្រោយគាត់នឹងកាន់តែរីកចម្រើនជាងខ្ញុំទៅទៀតខ្ញុំចង់ឲ្យគាត់រីកចម្រើនខ្លាំងជាងខ្ញុំទៅទៀតដើម្បីឲ្យប្រទេសជាតិយើងសង្គមយើងកាន់តែរីកចម្រើនដើម្បីក្មេងៗចំនួនក្រោយដើរទៅណាគេថាអូហ្នឹងកូនខ្មែរយេខ្ញុំផ្នែកតូចមែនប៉ុន្តែខ្ញុំស្រឡាញ់ខ្មែរអញ្ចឹងការស្លៀកពាក់ខ្ញុំស្រឡាញ់របៀបបែបខ្មែរអញ្ចឹងបានន័យថាខ្ញុំបញ្ជាក់ថាខ្ញុំជាខ្មែរដែរគេសួរថាណែឯងមកពីឆៃណាវៀតណាមណូខ្ញុំខ្មែរអញ្ចឹងបានន័យថាខ្ញុំកូពីមួយហើយខ្ញុំអាចជាបានន័យថាជាគំរូមួយខ្ញុំសង្ឃឹមថាខ្ញុំនឹងជាគំរូដ៏ល្អដើម្បីឲ្យក្មេងៗហ្នឹងកាន់តែប្រសើរជាងនាងខ្ញុំទៀតជាពិសេសគឺបានន័យថាសូមឲ្យក្មេងៗទាំងអស់គ្នាសូមឲ្យទន់ភ្លន់ចាកុំចាជាងអរគុណច្រើនអស់នេះទេចាសូមអរគុណដល់លោកស្រីតិចសឹមហៀងដែលជាប្រធានក្រុមហ៊ុនសិប្បកម្មប្រៃកបាសតាមបីមោតំណាងភាពតអូដងអូដងនៃគ្រួសារខ្ញុំនិងមនុស្សជាតិ